ងាកមកព័ត៌មានមួយទៀតគឺថាដេប៉ូលក់ឈើបាទជាច្រើនកន្លែងជ្រកក្រោមស្លាករដ្ឋបាលព្រៃឈើនៅក្នុងខេត្តកំពង់ឆ្នាំងនោះយ៉ាងដូចដេប៉ូលក់ឈើក្រោមស្លាករដ្ឋបាលព្រៃឈើមានសេចក្តីរាយការណ៍មកថាដេប៉ូលក់ឈើយ៉ាងអនាធិបតីជាច្រើនកន្លែងស្ថិតនៅភូមិស្ពានពោឃុំសេដ្ឋីស្រុកបាសាមគីមានជ័យខេត្តកំពង់ឆ្នាំងបានដាក់លក់ក្រោមស្លាករដ្ឋបាលព្រៃឈើបាទតាមសម្ដីរបស់ប្រជាពលរដ្ឋដែលរស់នៅជិតដេប៉ូខាងលើទាំងអស់បានបង្ហើបប្រាប់អ្នកយកព័ត៌មានទូរទស្សន៍កម្ពុជាប៉ុស្តិ៍លេខ8ថាជារៀងរាល់ថ្ងៃពួកគាត់តែងតែសង្កេតឃើញឈ្មោះដឹកកូនឈើនៅតូចៗមិនទាន់គ្រប់អាយុមកលក់ឲ្យថៅកែពេញស្តុកទុកលក់បន្តហើយឈើទាំងអស់នេះជាប្រភេទឈើកូនខ្លុងកូនឈើទួលកូនត្រាចនិងកូនកគីជាដើមពួកគាត់បានបន្តទៅថាដេប៉ូទាំងអស់នោះមិនដឹងជាមានច្បាប់ឬអត់ច្បាប់ទេពីព្រោះថាដល់ថ្ងៃខែឃើញរដ្ឋបាលព្រៃឈើចុះមកយកលុយជាការស្រេចប្រភពដដែលបានបន្តទៀតថាទង្វើរបស់មន្ត្រីរដ្ឋបាលព្រៃឈើបែបនេះហើយបានជាព្រៃឈើវាជាទៅហិនហើយខ្ទេចខ្ទីអស់មិនតែប៉ុណ្ណោះលោកមន្ត្រីរដ្ឋបាលព្រៃឈើទាំងអស់នោះបានផ្គូនដាក់ប្រមុខរាជរដ្ឋាភិបាលអំពីបំរាមមិនឲ្យកាប់កូនឈើបានមិនតាន់គ្រប់អាយុយកទៅប្រើប្រាស់ជាដាច់ខាតដូចជានៅស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងនេះជាដើមมันមានការទប់ស្កាត់ពីរដ្ឋបាលព្រៃឈើឲ្យតាន់ពេលវេលានោះទេពាក់ព័ន្ធករណីនេះអ្នកយកព័ត៌មានរបស់យើងបានព្យាយាមសុំការបំភ្លឺពីលោកថោងវណ្ឌីរវុធីនាយកផ្នែកបាននាយផ្នែករដ្ឋបាលព្រៃឈើកំពង់ឆ្នាំងដែរតែព្យាយាមតាក់ទងមិនបានបាទនេះជារឿងមួយដែលប្រជាជនលោកអត់សប្បាយចិត្តហើយលោករាយការណ៍ម្នាក់ព័ត៌មានអ្នកព័ត៌មានក៏ចោះទៅធ្វើតាមប្រពន្ធពីវិជាបរតលោកបង្ហើបប្រាប់ថាមន្ត្រីរដ្ឋបាលព្រៃឈើធ្លាប់ទៅកន្លែងហ្នឹងចា៎បាទពួកគាត់ស្គាល់ទៅកន្លែងដែលពោលក់ឈើហ្នឹងដែរប៉ុន្តែហាក់ដូចជាមិនបានឃើញនៅភាពអសកម្មទាំងអស់ហ្នឹងចា៎យ៉ាងម៉េចវិញបាទប្រជាជនគាត់ចោទហើយគាត់ថាមិនសហការគ្នាឬយ៉ាងម៉េចបាទប៉ុន្តែពេលខ្លះសម្ដីរបស់វិជាបរតក៏រៀងធ្ងន់ដែរគាត់ថាគាត់ទៅចូលទៅយកលុយជាការស្រេចចា៎បាទតែពេលខ្លះมันមានរូបភាពហ្នឹងក៏យើងពិបាកនៅក្នុងការដាក់បន្ទុកដែរអញ្ចឹងពីកម្មវិធីសូមបញ្ជាក់ថាអានេះក្នុងលក្ខខណ្ឌដែលប្រជាជនលោកបានជំរាបមកកាន់កម្មវិធីក្នុងលក្ខខណ្ឌមិនឲ្យបញ្ចេញឈ្មោះលោកថាមន្ត្រីរដ្ឋបាលព្រៃឈើចូលទៅយកលុយបាទនេះតាមប្រពន្ធប្រជាជនទេប៉ុន្តែស្ថានភាពជាក់ស្ដែងសូមឲ្យប្រជាពលរដ្ឋបាទទូទាំងប្រជាជនជាអ្នករងវិតម្លៃខ្លួនឯងថាតើអាចមានករណីនឹងពិតអត់ទេបាទហើយបើមិនពិតទេយ៉ាងម៉េចវិញបាទយ៉ាងម៉េចវិញខណៈដែលឃើញឈើនោះលោកមែនចា៎បាទហើយកូនឈើនេះមិនមែនឈើធម្មតាទេសឹកកូនត្រាចចា៎កូនកគីសឹកកូនឈើប៉និតបាទក៏ប៉ុន្តែឈ្មោះបានដាក់លក់យ៉ាងអនាធិបតីបាទអញ្ចឹងដើម្បីជារឿងមួយដែលយើងថាសូមឲ្យមានចំណាត់ការគឺទី1គឺសូមលោកវិធីនឹងជួយសហការផងបាទតាមពិតការជជែកជាមួយអ្នកព័ត៌មានឬនិយាយជាមួយអ្នកព័ត៌មានមិនជារឿងមិនល្អទេមែនតើទៅអ្នកមួយចំនួនគាត់សប្បាយចិត្តនៅពេលដែលអ្នកព័ត៌មានគាត់ទៅសួរចា៎បាទដោយអភិបាលខេត្តខ្លះណាលោកស្វាគមន៍ណាលោកស្វាគមន៍យ៉ាងម៉េចមានរឿងមួយអញ្ចឹងយើងទៅសួរហើយរឿងក្តៅទៀតអាដាមបាខាត់មួយចំនួនលោកលើកឡើងថាអូយអរគុណណាអូនដែលបានមកបាទដែលបានមកជួយទី1ប្រាប់ទី2ផ្ដល់ឱកាសឲ្យខ្ញុំបំភ្លឺតាមពិតទៅវាមិនចេះទេបាទចាំបើជាបរិបទលោកភ្លឺដែរលោកថាអូតាមពិតរឿងនឹងអញ្ចឹងសោះបាទហើយអញ្ចឹងទៅបើជាបរិបទយល់ពីសមត្ថកិច្ចតែសមត្ថកិច្ចខ្លះគាត់មិនព្យាយាមគាត់ថាតែអ្នកព័ត៌មានមកប្រហែលជានឹងធ្វើឲ្យគាត់កាន់តែពិបាកលើដើមបាទគាត់មិនចង់សហការបាទគាត់មិនចង់សហការហើយនៅពេលដែលគាត់មិនចង់សហការវាធ្វើឲ្យស្ថានភាពវាកាន់តែធ្ងន់កាន់តែធ្ងន់យ៉ាងម៉េចប្រជាជនស្មាននេះស្មាននោះបាទប៉ុន្តែ
បើកវងកញ្ចក់មកវិញក្នុងនាមអ្នកព័ត៌មានក៏មិនកាន់ជើងគ្នាឯងដោយសារតែមានអ្នកខ្លះទៅធ្វើឲ្យខូចឈ្មោះអញ្ចឹងមែនបាទចូលទៅគេនិយាយឲ្យជ្រុងមកទេរីកອດឲ្យពេញអត់ទៅដាក់ពេញនេះកាត់តែមួយជ្រុងណាដែលគេខូចចា៎បាទហើយធ្វើការបកស្រាយដោយខ្លួនឯងដោយអារម្មណ៍ខ្លួនឯងដើម្បីបន្ថែមទៅធ្វើឲ្យសម្ដីហ្នឹងគាត់ថាខ្ញុំនិយាយអញ្ចេះសោះហ្នឹងហើយមកកាត់អាកតុយពាកខ្ញុំទៅបាត់ហើយមកដាក់អានេះអញ្ចឹងអញ្ចឹងថ្ងៃក្រោយអ្នកព័ត៌មានណាក៏ដូចអ្នកព័ត៌មានណាដែរខ្ញុំមិនឲ្យសុភាធ្វើមិនចាគេប៉ាតទាំងអស់ទៅណាគេប៉ាតទាំងអស់អញ្ចឹងបានថាពេលខ្លះវាមកពីសមត្ថកិច្ចពេលខ្លះមកពីគាត់អារម្មណ៍គាត់ណាអារម្មណ៍គាត់ដោយសារមានអ្នកធ្លាប់ធ្វើឲ្យខូចឈ្មោះឬក៏ធ្វើឲ្យខូចស្ថានភាពអញ្ចឹងប៉ុន្តែយ៉ាងណាក៏ដោយសូមចាំថាយើងអាចចំណាំបានណាយើងអាចចំណាំបាននៅទីនេះយើងព្យាយាមលាតត្បាងការពិតយករឿងពិតយើងបដាក់លើតុដើម្បីអីផ្ដល់ឱកាសសពគ្រប់បែបយ៉ាងទាំងប្រជាជនលោកចោតឡើងអញ្ចឹងសូមឲ្យមន្ត្រីលោកបកស្រាយបំពេញតាមស្ថានភាពពិតលោកថាម៉េចយើងទៅសេអញ្ចឹងណាយើងផ្សាយអញ្ចឹងដើម្បីអីដើម្បីឲ្យមើលឃើញទាំងអស់គ្នាព្រោះយើងមិនទៅទទួលផលប្រយោជន៍ពីខាងណាផងណាបាទយើងធ្វើអ្វីដល់មិនបាទធ្វើអ្វីដល់ពិតព្រោះតែយើងធ្វើមិនពិតចុងក្រោយប្រជាជនគង់ទៅតម្លាក់តម្លាយយើងដូចគ្នាណាបាទអញ្ចឹងវាអត់មានន័យអីដែលយើងមិនដាក់ពិតទេអញ្ចឹងសូមឲ្យអស់លោកនឹងគឺថាមេត្តាជួយបកស្រាយផងតែប៉ុនបញ្ហានេះគេថាអើពេលខ្លះយើងខុសមែនអានឹងមិនដឹងមិនទេណាបាទអ្នកខុសមែនជួនកាលក៏មិនហ៊ាននិយាយដែរប៉ុន្តែយើងជឿជាក់ថាសមត្ថកិច្ចយើងប្រហែលជានឹងមានហេតុផលណាមួយសម្រាប់ខ្លួនឯងដែរបាទហើយពេលខ្លះលោកកុំគិតថាព័ត៌មានផ្សាយបានតែម្ដងឯណាចាធ្វើទៅផ្សាយទៅចាអ្នកធ្វើចេះតែធ្វើទៅកុំតែឆ្ងល់ចាំថ្នាក់លើដឹងចាំយើងគិតណាប៉ុន្តែព័ត៌មានឥឡូវមានប្រសិទ្ធភាពណាបាទហើយកន្លងមកនាំខាងលើលោកបើកមើលបាទកន្លងមកបើកមើលហើយយើងដឹងតាមណាតាមរយៈការសហការរបស់គាត់ពេលគាត់រឿងមួយចំនួនដែលយើងរីកាពីមូលដ្ឋានលោកមានការឆ្លើយតបបាទលោកថាអូអរគុណណាដែលបានជួយបានផ្ដល់ប៉ុណ្្នឹងលោកបានមកផ្ទាល់ក៏មានក្រុមការងារណាដែលតាក់ទងមកកាន់កម្មវិធីយើងបញ្ជាក់ថាអូរឿងនេះតាមពិតវាចេះទេរឿងនោះតាមពិតវាចោះទេណាដើម្បីបាទផ្ដល់ជាករណីបំភ្លឺអញ្ចឹងទេបកមកវិញសាច់រឿងនេះប្រជាពលរដ្ឋថាឃើញមានភាពអសកម្មគណៈមន្ត្រីមិនទាន់បានឆ្លើយតបអញ្ចឹងទី1សូមឲ្យមានការឆ្លើយតបទី2សូមឲ្យមានសកម្មភាពយើងមិនមែនដេកចាំតែនិយាយទេបាទយើងជាអ្នកអនុវត្តបាទបើជាអ្នកអនុវត្តអញ្ចឹងសូមមេត្តាអនុវត្តទៅតាមផ្លូវច្បាប់នៅក្នុងការចាត់វិធានការលើការកាប់កូនឈើណាដែលខុសច្បាប់ផងបាទអរគុណបាទ